ហោះឥឡូវបានជឿនេះមើលលប់ yes បានមែនណាបានអើយបានមកស្ការអើយ yes ទីបំផុតសុនហុងមីនចៃថានេះមិនវីដេអូចាក់ឡើងវិញទេណាផ្សាយផ្ទាល់My luck! Oh my G! Loxon, yeah. Son của bạn lên bình dứt. Tìm phát nhóm thơ bán, bác lực tìm môi bán. Mẹ rảm thật lên trong bác tiết nè. Phụ ấy, bác tiết tớ mê đừng si dương tiết.ឥឡូវយើងបថយមួយក្តារសិនឥឡូវឈប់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 តែឥឡូវអូប្រមាណថាយើងបើក100បានទៅអូ my god អត់ទេខ្ញុំបើតែម្ដងទៀតឈប់បើអត់ទេព្រោះយើងមិនអាចវិនិយោគបានទេខ្ញុំស្គាល់ប៉េះនេះច្បាស់ណាភាំងសាធុលោកតាអើយសុំមូហាម៉ាត់សាឡាស់មកជួយយើងមួយទៀតមួយទៀតមួយទៀតយ៉ាសាឡាសាឡាសាឡាហើយបាទចូលមកស្បែកជើងចេញថ្មីទៀតអើយខូលមែនកាប់បាទអូឈប់បើបាទជីសាអីយកមកជន់រោហើយគីសាជីសាលេងឆ្វេងក៏បានសៅក៏បានជើងស្ដាប់តែមានសុនចំនួនហើយចាប់ហើយអើយលើកទី1អស់ចាស់ទេអស់ចាស់មែនទេ